រឿងពានិចលងទឹកសមុទ្រសេចក្តីជាស្ពានរបស់សត្វសេចក្តីថាមានឈ្មោះជាច្រើនអ្នកនាំគ្នាទៅជួយដោយសំពៅនៅក្នុងសមុទ្របានបើកសំពៅយ៉ាងលឿនរហ័សប្រៀបដូចជាគេបាញ់កូនសោបាន7ថ្ងៃក៏កើតឧបបាទដោយខ្យល់ព្យុះបក់បោកជាខ្លាំងរលកធំធំក៏បោកផ្ទប់លើសំពៅនោះបណ្ដាលឲ្យទឹកចូលពេញកាលសំពៅហៀបនឹងលិចមហាជនបាននាំគ្នានឹករលឹកដល់ទេវតារៀងរៀងខ្លួនមានធ្វើកាច់បន់ស្រន់ជាដើមដើម្បីឲ្យទេវតាជួយអាយុជីវិតហើយនាំគ្នាយំពេញតែសំពៅផ្លែតែបុរសម្នាក់បាននឹករលឹកពិចារណាខុសគេថាអាត្មាអញមានអវ័យជាទីពឹងនៅគ្រាមានអសន្នដូច្នេះបាក៏នឹកឃើញដល់សរណគមនិងសិលដ៏បរិសុទ្ធរបស់ខ្លួនទើបអង្គុយប៉ែនផ្នែនក្នុងចំណោមមហាជនទាំងនោះប្រៀបដូចជាព្រះយោគីអង្គុយចម្រើនកម្មដ្ឋានមហាជនសួរបរោះនោះថាហេតុអ្វីបានជាអ្នកមិនខ្លាចសេចក្តីស្លាប់មនីអ្នកទាំងឡាយថ្ងៃដែលយើងឡើងជីសំពៅមកយើងបានឲ្យទានដល់ភិក្ខុសង្ឃបានសមាទានសរណគមនិងសិលរួចជាស្រេចព្រោះហេតុនេះបានជាយើងមិនខ្លាចមហាជនសួរថាអ្នកជាម្ចាស់អ្នកអាចឲ្យដល់អ្នកដតីបានឬទេបានបើដូច្នោះសូមអ្នកឲ្យដល់យើងរាល់គ្នាផងបុរសនោះក៏រំលែកមហាជនជាពីរចំណែកមួយចំណែកមាន100រូបទៅឲ្យនិច្ចសិលដល់មហាជនទាំងអស់គ្នាបណ្ដាជនទាំង7ក្រុមក្រុមទី1សមាទានក្នុងវេលាទឹកត្រឹមកជើងក្រុមទី2ក្នុងវេលាទឹកត្រឹមចង្កង់ក្រុមទី3ក្នុងវេលាទឹកត្រឹមចង្កេះក្រុមទី4ក្នុងវេលាទឹកត្រឹមផ្សិតក្រុមទី5ក្នុងវេលាទឹកត្រឹមដោះក្រុមទី6ទឹកត្រឹមកត្រឹមក្រុមទី7អាសមាទានក្នុងវេលាទឹកប្រាយចូលមាត់លុះឲ្យសិលដល់មនុស្សទាំងអស់រួចហើយបុរសនោះស្រែកប្រកាសថាអ្នករាល់គ្នាគ្មានអវ័យទីពឹងក្រៅពីសិលរបស់ខ្លួនទេចូលពិចារណាតែម្យ៉ាងបានហើយពួកជនទាំង700ក៏ធ្វើមរណកាលកណ្ដាលសមុទ្រនោះបានទៅកើតក្នុងស្ថានត្រៃត្រឹងទេវលោកទាំងអស់គ្នាព្រោះអាស្រ័យសិលដែលខ្លួនបានសមាទានក្នុងពេលជិតស្លាប់វិមានទាំងឡាយក៏កើតដល់ទេវបុត្រទាំងនោះជាពួកជាប៉ុនវិមានមាសកម្ពស់100យោជន៍កើតឡើងដល់ទេវបុត្រជាអាចារ្យបណ្ដាលចំកណ្ដាលវិមានទាំងអស់វិមានយ៉ាងទៀបបំផុតត្រឹមតែ12យោជន៍ទេវបុត្រទាំងនោះពិចារណាមើលបញ្ញកម្មក្នុងខណៈដែលខ្លួនតោកើតរួចហើយក៏ដឹងច្បាស់ថាសម្បត្តិដែលខ្លួនបាននេះព្រោះអាស្រ័យទេវបុត្រជាអាចារ្យទើបនាំគ្នាហោះមកសរសើរគុណអាចារ្យក្នុងសំណាក់ព្រះសាស្តាដោយអាការៈផ្សេងៗពីគ្នា